ាងនេះតាមរយៈនៃការលើកឡើងនៃសំណើរបស់ក្រសួងបរិស្ថានព្រោះថាប្រមាណគុកដែលត្រូវការអាចិភាពព្រោះត្រូវមានចេះហេតុការគួរត្រូវថាឥឡូវបែងចែកជាសមាគមថា100លាន100លានប៉ុន្តែយើងដឹងថាគុកនេះមានសារគុកតែប្រការទៅព្រោះជាអាចឬមួយកាត់នៅក្នុងនោះជាចំណែកជារឿងមួយយើងបន្ថែមប៉ុន្តែយើងទៅនៅក្នុងកិច្ចការធនការជាមួយគ្នាប៉ុន្តែគេអាចដោះយកទៅប្រើលើការងារបានហើយឬហូតទៅលើឡើងតតមនឹងអនុផលព្រៃឈើរឿងនេះយើងត្រូវគិតជាមួយគ្នាបន្តិចប្រទេសរបស់យើងគឺជាប្រទេសមួយដែលកំពុងរីកចម្រើនខ្ញុំធ្លាប់បានគឺហៅតោះសម្ដីនេះជាមួយតំណាងពិសេសរបស់អគ្គលេខាធិការអង្គការសហវិជ្ជាជីវៈលេខ3មកទៅបានទៅតោះសម្ដីតែសូមពិនិត្យមើលតើដែលខ្ញុំកណាខ្ញុំតោះសម្ដីជាមួយតំណាងពិសេសអាចនៅរាជការពិសេសរបស់អគ្គលេខាធិការអង្គការសហវិជ្ជាខុសទៅនៅតំបន់នេះបាទទីនេះបរិយាកាសពីជាអកលិកាអកានវិជាជាអឡប់ជាមកហើយឡើយទៅនេះទៅបរិយាកាសពីប្រជុំកសែទីប្រសើរមួយថ្ងៃគាត់ថាគាត់ត្រៀមចាក់ចេញជាអកានវិជាដោយសារអកានវិជាបានទៅឯងអកែខាងលុបដៃចូលបណ្ដាសូមអ្នកតំណាងអង្គការសាធារណជាតិឬក៏ផ្សេងៗក៏បារម្ភខ្ញុំអត់ចាក់ចេញទេមកដល់មកមកដល់ដើរចេញមានមួយដាក់ផ្លែខ្ញុំអ្នកវិភាគយុទ្ធសាស្ត្រនៅអ្នកវិភាគយុទ្ធសាស្ត្ររបស់អូសាលីនិយាយពីទីក្រុងហូជីមិញនៅពេលនោះបរិបទនៃការបោះអតីតកំពុងតែប្រជុំនៅឯThank you.